នាំមកជូនលោកអ្នកដោយ Cafe Collagen The Coffee CCY កាហ្វេដែលផ្សំពីសារធាតុល្អៗ25មុខនៅក្នុងកញ្ចប់តែមួយក្លិនឈ្ងុយរសជាតិឆ្ងាញ់មិនធ្វើឲ្យធាត់និងមានគុណប្រយោជន៍ជាច្រើនសម្រាប់សុខភាពចង់ញ៉ាំកាហ្វេសុខភាពត្រូវតែ Cafe Collagen The Coffee CCY សាប៊ូកសក់ CCY ផលិតពីវត្ថុធាតុដើមធម្មជាតិជួយព្យាបាលសក់ខូចសក់ស្កូវមុនអាយុនិងសក់ជ្រុះជួយបណ្ដុះសក់ធ្វើឲ្យសក់ដុះលឿនខ្ញុំក៏ធ្លាប់បានទទួលបទពិសោធន៍នឹងរៀងចាលរឿងពីមុននិយាយចំទៅវាគួរសំខ្លាំងបាទចន្លោះនៅពេលដែលចាប់ដើមរៀបការគេថាវាមិនខុសពីចង់និយាយថាអឺមកនៅជាប្រពន្ធហើយខុសខ្វះអីទីទួចលឿនខ្វះអីបែរជាគេថាវាមិនអីចឹងទៅទៅពេលហើយគាត់អត់មកអត់មកអត់និយាយរហូតដល់យើងនិយាយហើយក៏គាត់នៅតែអត់មកអត់និយាយមានអារម្មណ៍មានអារម្មណ៍ហើយមកចឹងទីផុតខ្ញុំយកបានហើយខ្ញុំបាយមានអារម្មណ៍មួយថាខ្ញុំសុបាយនឹងជោគជ័យខ្លួនឯងខ្ញុំភ្លេចកិត្តការឈឺចាប់បាត់ហើយបាទតាមពិតរឿងគឺវាដេញបោកបន្តគ្នាទេវាកើតមានហេតុមានផលសម្រាប់ដែលមនុស្សទាំងឡាយការដែលរស់នៅមិនចោះសម្រងគ្នាគឺជាហេតុផលមួយដែលធ្វើមិនអាចបន្តជីវិតមុខទៀតបានអញ្ចឹងបើសិនមកបន្តមានតែយើងរស់នៅទូទុកពេញមួយជីវិតអញ្ចឹងបើសម្រាប់ចិត្តដើរចេញមានន័យថាចែកភ្លេចគ្នាដោយសន្តិវិធីហេតុផលគឺមិនចោះសម្រងគ្នាប៉ុណ្ណឹងគឺចាប់យើងមិនសាងគំនុំជាមួយគ្នាអូខេសាងអនាគតរៀងខ្លួនរឿងនឹងវាអត់ពិបាកសម្រាប់យើងទេប៉ុន្តែមុននឹងឈានចូលដល់ការបែកបាក់គ្រាន់តែថាយើងព្យាយាមឲ្យអស់ពីលទ្ធភាពនៅក្នុងការដោះស្រាយបញ្ហាចំពោះមុខបើយើងដោះមិនចេញដោះតលដល់ផ្លូវទៅមិនរួចហើយក៏មិនដឹងថាតើបន្តទៀតដើម្បីឈឺចាប់ឬមួយក៏យ៉ាងម៉េចដែរអញ្ចឹងបានន័យថាមុននឹងចាប់ផ្ដើមសម្រាប់ចិត្តនៅក្នុងរឿងអពីពីពីបានជាមនុស្សសម័យឥឡូវតែងតែគិតថាមុននឹងការគឺគិតគិតដិតដល់មិនគិតថាអូដល់អាយុអីត្រូវការអត់ការចាត់គេថាអត់ប្រពន្ធអត់ប្ដីចាខ្ញុំក៏ធ្លាប់ share ហ្នឹងនៅក្នុង Facebook ដែរខ្ញុំថាកុំរៀបការដោយសារតែដល់អាយុដល់អាយុកុំរៀបការដោយសារតែបាត់បង់សង្សាចង់ឌឺអិចឬក៏កុំរៀបការដោយសារតែទី calling ឬក៏ឪពុកម្ដាយបង្ខំឬក៏អីខ្ញុំមានហេតុផលច្រើនណាស់ពីព្រោះថាអពីពីពីអូសបាយហូបកាជ្រៀវមួយថ្ងៃប៉ុន្តែអីដែលយើងត្រូវតែទៅទទួលស្គាល់មកទៅមុខទៀតយូរពួកអីបិពីតែមួយថ្ងៃហ្នឹងអូខេយើងទទួលស្គាល់ពេលហ្នឹងសាច់ញាតិជួបជុំគ្នាអូយហើយយើងក៏មានកិត្តិយសដែរបានក្រាបក្បាលដល់កាទេលចាក៏ប៉ុន្តែនៅពេលដែលបន្ទាប់ពីមួយថ្ងៃការហ្នឹងហើយតែយើងដឹងអត់ថាថ្ងៃមុខទៀតទៅយើងបានទទួលនឹងជួបជាមួយនឹងរឿងអីខ្លះចាអញ្ចឹងបានជាចង់ប្រាប់បងប្អូនថាខ្ញុំរៀងចាយរៀងចាលហើយចំពោះការសម្រេចចិត្តហីមិនលឿនហ្មងនេះបងចាមិនលឿនហ្មងទេចាអញ្ចឹងចង់ឲ្យបងប្អូនសម្រេចចិត្តហើយនឹងធ្វើការមើលចិត្តគ្នាទៅវិញទៅមកឲ្យច្បាស់ចាមុននឹងសម្រេចចិត្តរៀបពីពីពីទៅបងបាទអូខេនៅពេលដតៃចាប់ដើមសម្រេចចិត្តគិតថាពេលនោះវាជារឿងនៃប្របាដោយសារតែយើងមានកូនពូបើសិនបើអត់កូនខ្លួនមើលអត់បញ្ហាទេតែពេលនោះយើងសម្រេចចិត្តមិនសម្រេចចិត្តក្នុងការចែកផ្លូវគ្នាខ្ញុំទៅតែមានបញ្ហាមួយសួរខ្លួនឯងពេលដែលមានបញ្ហាកាលពីពេលហ្នឹងហើយខ្ញុំដើរចេញមកខ្ញុំអាណិតកូនខ្ញុំអាណិតកូនខ្លាំងមែនទែនតែម្ដងហើយខ្ញុំក៏បានប្រាប់ខ្លួនឯងថាខ្ញុំអាណិតកូនចុះអ្នកណាអាណិតខ្ញុំចុះអ្នកណាអាណិតខ្ញុំនៅពេលហ្នឹងឯងដែលខ្ញុំសម្រេចចិត្តថាខ្ញុំត្រូវចាញ់មកសិនអត់យូរឯកូនសម្លាញ់ម៉ាក់នឹងត្រឡប់មកយកកូនហូរនៅជាមួយគ្នាឲ្យមានក្តីសុខ
មិនប្រកាសថាគ្រួសារយើងនៅជាមួយគ្នាប៉ាម៉ាក់កូនកូនឯងអាចមានក្តីសុខស្មើនឹងម៉ាក់ធឿមម៉ាក់ផងតាផងឯងពីព្រោះម៉ាក់ចង់ឲ្យកូនឯងមករស់នៅជាមួយនឹងជីវិតគូដែលអត់ចង់សម្រងគ្នាហើយនឹងមើលឃើញតាម៉ាក់តោះទៅចាហ្នឹងឯងអញ្ចឹងបើសិនជាគាត់មករស់នៅមួយខ្ញុំជាប៉ាផងជាម៉ាក់ផងគាត់អាចនឹងមានក្តីសុខជាងនឹងព្រោះឯងខ្ញុំបានផ្ដល់ឲ្យគាត់ហើយមួយវិញទៀតតែសិកជនក៏បានដឹងហើយថាខ្ញុំអត់បានខន់ខាត់ខាំងគាត់អត់ឲ្យទៅជួបប៉ាគាត់ឬអីគឺគាត់ខ្ញុំជាមួយនឹងប៉ាគាត់ធម្មតាហើយនឹងនិយាយចំទៅចង់និយាយថាអាចឆ្លងលេងទៅនឹងមកបានអញ្ចឹងខ្ញុំគិតថាដំណាក់ស្រាយមួយហ្នឹងវាល្អខ្លាំងមែនតើគាត់ថាពេលហ្នឹងគឺពេលដែលសម្រាប់ចិត្តហ្នឹងគិតយូរខ្ញុំគិតយូរហើយដូចខ្ញុំនិយាយតារដែរអញ្ចឹងអីដែលខ្ញុំអីដែលខ្ញុំចង់និយាយថាគិតខ្លាំងមែនតែនហើយនឹងសម្រាប់ចិត្តខ្លួនឯងមួយម៉ាត់អ្នកណាណាត់ខ្ញុំព្រោះអីខ្ញុំអត់អាចនៅដេកអោបទឹកណែអញ្ចឹងទេខ្ញុំអត់អាចនឹងពិបាកអញ្ចឹងទេអញ្ចឹងខ្ញុំចាញ់ហើយដូចខ្ញុំនិយាយខ្ញុំសម្រាប់ចិត្តហើយថាខ្ញុំនឹងធ្វើជាម្ដាយផងជាឪពុកផងនឹងផ្ដល់សេចក្តីសុខឲ្យកូនខ្ញុំទើបខ្ញុំដើរចេញចាប់ផ្ដើមពេលដែលយើងចាប់ផ្ដើមមានបញ្ហាបែកបាក់ដំបូងធម្មតាមនុស្សស្រីពេលដែលមានបញ្ហាបែកបាក់គេធ្វើតែបន្ទោសលើមនុស្សស្រីហើយទាំងយើងជាសិល្បករជាតួផងគឺមុខតែបាញ់ប្រិនស៊ីបមកលើយើងជួបរឿងអីខ្លះពេលហ្នឹងហើយដោះស្រាយបែបមិនខ្លះគឺ 100% គាត់សម្រុកមកលើយើងអ្នកសិល្បៈស្មាតតនិយាយអស់សុំទោសចាស់និកជនខ្លះដែលគាត់និយាយចាំទៅគាត់ប្រើភាសាថាពួកអ្នកសិល្បៈហ្នឹងតែអញ្ចឹងហើយតែមានប្តីមានប្រពន្ធដឹងតលែងគ្នាខ្ញុំសួរអ្នកទាំងអស់គ្នាថាតើពួកខ្ញុំចង់អញ្ចឹងមែនចុះអ្នកគេផ្សេងគេលែងគ្នាដូចតែគ្នាហ៎មិនក៏មិននិយាយផងមិនក៏សម្រាប់គាត់តែអ្នកសិល្បៈអញ្ចឹងពួកខ្ញុំអត់ចង់អញ្ចឹងទេប៉ុន្តែគ្មានអ្នកណាគេរឿងពីមុនចាស់ចាស់ពីមុនតែគាត់ធំនៅមួយគ្នាបានខ្ញុំសុំតសាគាត់ខ្ញុំនិយាយមែនខ្ញុំនៅតែនិយាយដដែលប៉ុន្តែខ្ញុំធំអត់បាននេះអញ្ចឹងខ្ញុំទទួលរងសម្ពាធច្រើនពួកគាត់និយាយអញ្ចឹងតែខ្ញុំបិទត្រចៀកបិទភ្នែកហើយខ្ញុំនៅក្នុងតែកន្លែងមកមឡុកទេគឺកន្លែងធ្វើការសំបីតែសូសល network ចង់និយាយថាសង្គមអី Facebook អីក៏ខ្ញុំរៀងអត់សូវហ្មងដែរសឹងថាពេលហ្នឹងលុបចោលទៀតហ៎ដូចថាអីដូចជាយកវាមកវាជាអាវុធមុខពីរពេលតែគាត់គេពេលតែគាត់មានអីចាញ់ម្លេះល្អគឺល្អតែពេលដែលអាក្រក់ហ្នឹងឯងដែលធ្វើឲ្យយើងកាន់តែបើសិនយើងយកខ្លួនឯងទៅចូលជាមួយនឹងពួកគាត់អញ្ចឹងអានឹងរងសម្ពាធជាក់ស្ដែងយើងបានឃើញឯងតារាកូរ៉េថ្មីថ្មីហ្នឹងពីរអ្នកដែលគាត់ទៅមានបញ្ហា depression ហើយសម្លាប់ខ្លួនហ្នឹងគឺដោយសារតែរឿងហ្នឹងមានគេ bully គាត់នៅក្នុងសង្គមអីអញ្ចឹងច្រើនពេកអ្នកដែលខ្ញុំដឹងគឺស៊ូលីហើយនិងកូរ៉ាហ្នឹងគាត់មានបញ្ហាដោយសាររឿងហ្នឹងអញ្ចឹងខ្ញុំខ្លួនឯងហ្នឹងជួយខ្ញុំចាំបាច់ទៅយករឿងអញ្ចឹងមកដាក់ខ្លួនទៅអីចុះចេះឆ្ងាយ go away ហើយខំប្រឹងទៅធ្វើការហើយខ្ញុំនៅតែនិយាយតែថាខ្ញុំ set plan មួយនឹងថាខ្ញុំត្រូវទៅដល់គោលដៅនឹងដើម្បីអីយេពេលខ្ញុំទៅដល់គោលដៅកូនខ្ញុំខ្ញុំមានពេលវេលានឹងគាត់ច្រើនផ្ដល់ភាពកក់ក្ដៅគាត់ច្រើនហើយគុំទៅស្ដាប់អ្នកដទៃនិយាយគាត់មិនមែនមកនៅក្នុងសេចក្ដីសុខរបស់យើងទេ
ថាភិកច្រើនមនុស្សមួយចំនួនច្រើនថាពាក្យគេនិយាយហ្នឹងគឺធ្វើចិត្តមិនបាននៅតែស្ដាប់នៅតែគិតនៅតែគិតវាខ្លះគេអត់ឮគេនិយាយគិតថាគេនិយាយពីយើងទៀតយើងធ្វើម៉េចដើម្បីកុំឲ្យខ្លួនឯងគិតពីរឿងហ្នឹងបាននៅក្នុងស្ថានភាពដ៏លំបាករបស់តៃពេលនោះខ្ញុំគិតថាបងប្អូនខ្លះតែគាត់ពងពិបាកចិត្តហើយនៅឆ្លៀតស្ដាប់គេនិយាយនឹងខ្ញុំសរសើរវិញតាពីព្រោះអីនិយាយអស់ពេលហ្នឹងខ្ញុំពងពិបាកចិត្តខ្ញុំគ្មានអារម្មណ៍ទៅស្ដាប់ណាគេនិយាយទេហើយនៅពេលដែលគេនិយាយឲ្យខ្ញុំលឺហើយក៏ខ្ញុំអត់ខ្វល់ទេយើងតែខ្វល់មួយគេទៅអីព្រោះគេមិនមែនអ្នកមកឈឺចាប់ជាមួយជីវិតយើងទេអញ្ចឹងមិនខ្ញុំចង់និយាយថាចេះសូមឲ្យបងប្អូនដែលកំពុងតែពិបាកចិត្តហ្នឹងណាគុំតែគិតច្រើនពេកពិបាកចិត្តគឺវាពិបាកអីតាឡៃពិបាកចិត្តហើយឆ្លៀតទៅស្ដាប់អ្នកដទៃទៀតខ្ញុំសរសើរហ្មងចាក់បន្ទុកខ្លួនឯងអូដាក់បន្ទុកខ្លួនឯងខ្លាំងណាស់អញ្ចឹងវាមានសម្ពាធខ្ញុំយកសម្ពាធមកដាក់ក្នុងខ្លួនច្រើនពេកចាប់សេចក្តីសុខមកអីដែលខ្លួនឯងមានសេចក្តីសុខយើងរកន្លែងហ្នឹងខ្ញុំធ្លាប់និយាយកាលពីនៅ Street Fan ហើយឯងថាខ្ញុំរងថ្ងៃពេលខ្ញុំត្នេខ្ញុំមានក្តីសុខពេលខ្ញុំធ្វើអីគេខ្ញុំដាំផ្កាខ្ញុំមើលរុក្ខជាតិពណ៌បៃតងខ្ញុំចាំត្រីខ្ញុំអង្គុយមើលត្រីខ្ញុំដើរលេងហ្នឹងឯងគឺជាពេលវេលាមានក្តីសុខរបស់ខ្ញុំនេះគឺជាពេលវេលាដែលខ្ញុំជ្រើសរើសបោះសម្ពាធចោលនិងចាប់យកពួកគាត់ខ្ញុំតែងតែនិយាយប្រាប់អ្នកជុំវិញខ្លួនខ្ញុំថាកុំចាប់យកសម្ពាធច្រើនពេកវាគ្មានប្រយោជន៍ទេអ្នកខ្លះគាត់សម្ពាធគាត់គាត់រងលើការងារច្រើនអីច្រើនអីច្រើនខ្ញុំថាប្រឡែងវាខ្លះទៅយ៉ាតាមពិតពាក្យដែលតែងនិយាយវាកើតឡើងចំពោះបងប្អូននៅពេលបច្ចុប្បន្នមិនថាតែជីវិតដេពុនអ្នកធ្វើការពេលដែលយើងមានការងារច្រើនយើងកំពុងតែលីសាយរឿងដល់ធំពេលខ្លះអ្នកខ្លួនឯងតម្លាក់ចោលខ្លះទៅចាថាហេតុអីបានត្រូវយើងព្រោះចង់និយាយថាបើយើងលីសម្ពាធការងារលីលុយវាអត់បញ្ហាទេតែយើងត្រូវយកកម្លាំងរបស់យើងទៅលីទុកលីភាពវេទនាលីទឹកភ្នែកនឹងធ្វើអីមិនក៏មិនតម្លាក់វាចោលបើយើងដឹងថាទុកទឹកភ្នែកធ្វើឲ្យយើងពិបាកធ្ងន់តែលក្ខវិចារខ្លះទៅឲ្យខ្លួនឯងស្រាលមកហើយសម្លឹងងើបឡើងសម្លឹងទៅមុខថាជីវិតរបស់យើងនឹងអាចផ្លាស់ប្ដូរពេលវេលាមិនប្រកាសថាវានៅតែយប់រហូតទេវាមានថ្ងៃវាមានយប់បើឥឡូវកំពុងតែយប់បងប្អូនពិបាកតាមបន្តិចទេតិចៗភ្លឺចាជីវិតរបស់យើងគឺបែបនេះអញ្ចឹងកុំដាក់សម្ពាធខ្លួនឯងថាជីវិតយើងងងឹតរហូតអ្នកដែលមានបញ្ហាបាទចាអើតៃរងថ្ងៃនេះមានឈ្មោះហៅថាជា single mom អឺជួបផលលំបាកអីខ្លះនៅក្នុងការចិញ្ចឹមកូនម្នាក់ឯងជួបច្រើនមែនតើខ្ញុំចិញ្ចឹមកូនម្នាក់ឯងខ្ញុំបានជួបនឹងរឿងមួយដែលពេលដែលខ្ញុំនិយាយអ្នកទាំងអស់គ្នាជាពិសេសអ្នកដែលជា single mom ដូចខ្ញុំគាត់នឹងគិតថាខ្ញុំចង់ឲ្យយកទាំងអស់គ្នាទៅពិចារណាកូនយើងពេលដែលគាត់ធំគេហៅពីមួយ step ទៅមួយ step ពេលដែលគាត់ចេះវាចេះដើរអត់ថ្មីពេលតែគាត់និយាយទៅគាត់ធំពីមួយជំហានមួយជំហានណារហូតដល់គាត់ធំគាត់អត់អាចតូចបកក្រោយវិញបានទេជំហាននៃការលូតលាស់របស់គាត់ហ្នឹងឯងគឺជាអនុសាវរីយ៍ល្អល្អខ្លាំងមែនតើខ្ញុំចង់ឲ្យស៊ីមក្រមម៉ាំទាំងអស់កុំចោលពេលវេលាហ្នឹងត្រូវនៅក្បែរគាត់ត្រូវយកចិត្តដាក់ទុកដាក់ចំពោះគាត់ខ្ញុំលើកឧទាហរណ៍មួយខ្ញុំចាំបានអត់ភ្លេចទេខ្ញុំទៅធ្វើការខ្ញុំថតកូនងាយនឹងខ្ញុំថតដល់ម៉ោង8ជ្រៀបយកជ្រៅប៉ុន្តែខ្ញុំអត់បានលេង Facebook ទេបងអូនស្រីខ្ញុំក៏បានប៉ះ Facebook រឿងមួយហើយខ្ញុំក៏អត់មាត់ដែរគាត់ក៏វាយមកឲ្យខ្ញុំស្ដាប់ពេលដែលខ្ញុំស្ដាប់វាយនឹងហើយខ្ញុំញ័រដៃញ័រជើងខ្ញុំយកយកហ្មងចាស់មីនយកខ្មៅដៃគូអញ្ចាំ
តកូននៅលើទូសំអាងរបស់មីងវាពេលតែគូនៅលើទូសំអាងរបស់មីងវាមីងវាអត់ស្ដាប់ទេអត់បានចាប់អារម្មណ៍ក្មួយទេក៏ស្ដីឲ្យក្មួយប៉ាច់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 ហើយយកខ្រះវាយវាម្ដាយទៅព្រោះឲ្យខឹងខ្លាំងទូសំអាងពណ៌សហើយក៏អត់ចាប់អារម្មណ៍ដែរហើយគ្នាឃើញអញ្ចឹងយើងធ្វើការបាត់អត់ដឹងទៅដឹងណាគេគ្នារត់ទៅអោបយាយអត់ទៅរត់ទៅអោបយាយមីងវាក៏ឡើងទៅញ៉ាំទឹកញ៉ាំអីអញ្ចឹងទៅស្រាប់តែឃើញនៅលើទូសំអាងហ្នឹងគេទៅសេ A B C D ហើយទៅសេ Jasmine I love mommy ពីឆាតមកប្រាប់ខ្ញុំហើយមិនថាទៅសុំទោស Jasmine ពេលដែលទៅសុំទោសនឹង Jasmine និយាយថាម៉េចអីមិនវាយអូនអញ្ចឹងគេគ្រាន់តែចង់ប្រាប់ថាគេស្រឡាញ់ mommy សោះវាយគេដែរអូខ្ញុំលើចឹងហើយខ្ញុំប្រាប់ថាហើយសំបីខ្លួនខ្ញុំនេះក៏អត់ដឹងខ្លួនឯងថាកូនខ្ញុំចេះចឹងដែរអត់ដឹងថាកូនខ្លួនឯងចេះសែសអ ABC ផងនឹងនេះអីគឺជាជំហាននៃការចេះដឹងរបស់គាត់ដែលខ្ញុំអត់បានឡងខ្ញុំឡងខ្ញុំឡងខ្ញុំឈឺចាប់ខ្លាំងណាស់ប៉ុន្តែរហូតមកដល់មករយៈខ້ອຍមួយទៀតខ្ញុំមានបញ្ហាមួយទៀតដែរខ្ញុំគិតថាខ្លួនខ្ញុំប្រហែលជាមានជំងឺ depressionខ្ញុំគេងភ្ញាក់ខ្ញុំចិត្តទៅរកអ្នកឃើញណាកាត់អីហើយខ្ញុំសួរខ្លួនឯងថាខ្ញុំត្រូវការអីព្រោះអីធម្មតាខ្ញុំបានឆែករឿង depression នឹងច្រើនថាវាមានបញ្ហាអីចឹងហើយយើងត្រូវសួរខ្លួនឯងដើម្បីបំពេញចន្លោះហ្នឹងហើយអញ្ចឹងខ្ញុំក៏គិតថាអីក៏យើងត្រូវតែយើងចង់បានយើងមានអស់ហើយគាត់ក៏គួយស្រឡាញ់ហ៊ានទៅបកកែមានសក់គ្រប់ចង់គាត់ចង់ឲ្យហ៊ានអីក៏ហ៊ានយើងក៏អត់មានថាខ្វះចម្រោះខ្វះអីដែរដល់ពេលស្ចាប់តមានរឿងមួយដែលខ្ញុំចាប់ដើមគិតខ្លួនឯងបកក្រោយវិញអូអ្នកឃើញទេខ្ញុំមិនសូវមានភាពស្និទ្ធស្នាលមួយកូនអូខេតាប៉ាត់ខ្ញុំភ័យរឿងមួយយ៉ាងគឺខ្ញុំភ័យពេលខ្ញុំចាស់ទៅខ្ញុំឯងកោព្រោះអីខ្ញុំអត់សូវមានភាពស្និទ្ធស្នាលមួយគាត់អត់សូវមានអត់សូវបានមិននិយាយលេងខ្ញុំចូលឧទាហរណ៍បើសិនជាចាស់ទៅគាត់ខ្លាចអត់ហ៊ាននិយាយដូចអញ្ចឹងអញ្ចឹងចាស់ទៅខ្ញុំមិនឯងកោអូខេខ្ញុំគ្រាន់តែឃើញចំណុចហ្នឹងនេះគាត់នឹងជាការចែកម្លែកបទពិសោធន៍ទេព្រោះអីខ្ញុំចង់ឲ្យតែម៉ាក់សម័យថ្មីទាំងអស់ដែលគាត់គឺជា single mom ដូចខ្ញុំឆ្លៀតពេលគាត់កុំរវល់ពេករហូតដល់ថ្នាក់ទៅកូនចោលហើយអត់មានពេលវេលានៅក្បែរកូនណាត្រូវតែមានដើម្បីអីហ៎ជាពិសេសកូនយើងគឺស្រីផងយើងត្រូវតែខ្លាចទៅជាម្ដាយផងជាឪពុកផងជាមិត្តភក្តិផងហើយក៏ជានិយាយចំទៅបងស្រីផងពីព្រោះតាធម្មតាគាត់ច្បាស់ជាមានអត់កំបាំងអីហ៎ហើយពេលខ្លះទៅពេលដែលខ្ញុំកាលពីមុនខ្ញុំអត់ទាន់បានស្និទ្ធស្នាលនិយាយលេងគាត់ច្រើនព្រោះខ្ញុំរវល់អញ្ចឹងគាត់អត់សូវមានអីមកនិយាយប្រាប់ខ្ញុំទេប៉ុន្តែខ្ញុំក៏បានហៅកលឹះមួយចាប់ដើមតែស្និទ្ធស្នាលមួយគាត់ហើយនឹងនិយាយពីអីដែលខ្ញុំចូលចិត្តខ្ញុំស្រឡាញ់មកទៅធ្វើការមកចេះគាត់ក៏ចាប់ដើមត្រឡប់មកវិញពេលគាត់មកពីហ៊ានគាត់ក៏និយាយរឿងហ្នឹងមកប្រាប់ខ្ញុំដែរអញ្ចឹងខ្ញុំចាប់ដើមថាអញចាប់ដើមទទួលជោគជ័យពីកូននឹងទីដងទីម្ដងហើយគាត់ឥឡូវហ្នឹងក៏ចាប់ដើមហ៊ានប្រាប់ពីអត់កំបាំងគាត់ថាមីអូនប្រាប់អត់កំបាំងមីមួយចេះខ្ញុំចាប់ដើមថាអូខ្ញុំមានភាពស្និទ្ធស្នាលមួយកូនខ្ញុំវិញហើយអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាគាត់តែនៅក្បែរគាត់ឲ្យច្រើនដូចខ្ញុំនិយាយអញ្ចឹងជាម៉ាក់ជាបងស្រីជាប៉ាជាពួកម៉ាក់ជាអីទាំងអស់គុំគិតថាខ្លួនឯងជាម្ដាយមិនអាចទៅធ្វើជាពួកម៉ាក់របស់គាត់បានអត់ទេ
ត្រូវតែនៅជាមួយគាត់សួរនាំគាត់ពីព្រោះថាកូនស្រីយើងមិនមែនតែប៉ុណ្្នឹងឯងគាត់នៅទៅមុខទៀតគាត់នៅបន្តវ័យទៀតគាត់នៅមានការផ្លាស់ប្ដូរសរីរាង្គកាយរបស់គាត់ទៀតចុះជួនខ្លះនៅពេលដែលគាត់មានបញ្ហាអីផ្សេងផ្សេងតទៅនឹងសរីរាង្គកាយឬក៏រឿងអត់កំបាំងអីគាត់អត់និយាយអត់ហ៊ាននិយាយប្រាប់យើងតាំងគិតមិនអញ្ចឹងទី1សេចក្តីសុខនៅពេលដែលគាត់នៅក្បែរយើងយើងបានថ្នាក់ថ្នមគាត់គាត់យល់ពីយើងទី2នេះហើយជាម្ដាយគឺត្រូវតែដឹងពីកូនគ្រប់យ៉ាងហើយបើសិនជាចង់ដឹងគ្រប់យ៉ាងបើយើងមិនទៅស្និទ្ធស្នាលមួយគាត់ហើយបើគាត់អត់ប្រាប់ទៅធ្វើអីគាត់ត្រូវហើយមែនអត់ហើយបើសិនបើក្នុងករណីថាយើងគាត់ហ៊ានប្រាប់យើងទេគាត់ខ្លាចយើងគាត់នឹងទៅប្រាប់ពួកម៉ាក់គាត់ចាពួកអ្នកដែលអាចនិយាយគាត់មកគឺជាមិត្តភក្តិឧទាហរណ៍ថាឥឡូវគាត់មានរឿងមួយដែលត្រូវពិសាប្រសិនបើពួកម៉ាក់នោះនាំគាត់ផ្លូវល្អអត់អីទេកូនយើងអត់បញ្ហាតែបើពួកម៉ាក់នោះកំណត់គាត់នៅក្មេងខ្ចីមិនចាស់ទុំដូចយើងហើយគេក៏មិនប្រកាសថាគេស្រឡាញ់កូនយើងដែរឧទាហរណ៍ថាគាត់មានរឿងមួយគាត់ទៅពិសាពួកម៉ាក់ឯងចេះដល់ពួកម៉ាក់នោះប្រាកដថាធ្វើចោលពេលដែលគាត់ធ្វើខុសតើយើងជាម្ដាយនឹងមានវិបាកស្រីយ៉ាងណានៅពេលដែលយើងមិនបានខ្លាចជាអ្នកប្រឹក្សាឲ្យកូនព្រោះថ្ងៃនេះខ្ញុំជឿជាក់ថាម្ដាយសម័យថ្មីនៅតែនិយាយថាធ្វើខ្លួនជាមិត្តភក្តិកូនគាត់ធ្វើអត់បានដោយសារតែគាត់គិតថាហេតុផលទីមួយគាត់រវល់អត់មានពេលវេលាគាត់រវល់រស់ស៊ីទីពីរគាត់គិតថាគាត់ឋានៈជាម្ដាយបើមកសិទ្ធស្នាជាមួយកូនដូចជាធ្វើអត់កើតដូចថាចាប់ដើមកូនខ្លួនឯងជាចុះវាអត់កើតរឿងនេះជួបច្រើនប៉ុន្តែបើសិនបើបងប្អូនទស្សនាកម្មវិធីរបស់យើងហើយបងប្អូនជួបអ្នកដែលធ្លាប់ជួបរឿងបងប្អូននឹងភ័យកូនខ្លួនឯងបើយើងមិនបានសិទ្ធស្នាជាមួយកូនមានរឿងអីកូនអត់ប្រាប់យើងកូនមិនហ៊ាននិយាយជាមួយយើងយើងនឹងឯកោនៅពេលដែលយើងចាស់ទី2កូននឹងទៅពិភាក្សាជាមួយអ្នកដតីយកអ្នកដតីជាអ្នកប្រឹក្សាឲ្យកូនយើងនឹងដើរទៅខុសពេលខ្លះយើងអត់ដឹងទេដល់ចាប់ដើមមកឆែកមើល Facebook ចាប់ដើមឃើញកូនយើងធ្វើអីដែលប្រេះផ្ដាស់វាខុសពេលបាត់ទៅហើយអញ្ចឹងយើងត្រូវតែធ្វើម៉េចហៅអីនិយាយមួយកូនក្នុងមួយសប្ដាហ៍មានពេលវេលាឲ្យកូនមួយថ្ងៃឬពីរថ្ងៃសារតិតញ៉ាំបាយមួយគាត់និយាយលេងសួរនាំគាត់ហើយកុំគិតថាយើងជាម្ដាយទៅស្និទ្ធស្នាលជាមួយកូនវាដូចជាអន់ពេកកុំដាក់គម្លាតនឹងដូចខ្ញុំបាននិយាយអញ្ចឹងថាតាមធម្មតាកាលពីមុនខ្ញុំរវល់ខ្លាំងអញ្ចឹងមកពេលអញ្ចឹងខ្ញុំចាប់ដើមភ័យខ្លួនខ្ញុំខ្ញុំអត់មានបានតែស្ដាប់អ្នកទេខ្ញុំភ័យខ្លួនឯងថាខ្ញុំចាស់ទៅខ្ញុំឯកោពីព្រោះអីកូនអត់សូវស្និទ្ធស្នាលជាមួយយើងវាដូចមានអារម្មណ៍មួយថាគាត់ស្រឡាញ់យើងប៉ុន្តែគាត់ខ្លាចយើងរបៀបជាម្ដាយនឹងកូនតែខ្ញុំអត់ចង់បានអញ្ចឹងទេខ្ញុំចង់ឲ្យកូនខ្ញុំគាត់ស្និទ្ធស្នាលជាមួយខ្ញុំអញ្ចឹងខ្ញុំក៏ចាប់ដើមហោនឹកកលឹះមិនធ្វើមិនឲ្យគាត់ស្និទ្ធស្នាលជាមួយយើងដូចខ្ញុំនិយាយអញ្ចឹងខ្ញុំតែផ្ដាំចូលទៅក្នុងខ្លួនគាត់បន្តិចម្ដងតិចម្ដងរហូតដល់ខ្ញុំទទួលបានន័យថាអញ្ចឹងជួយម្ដងបន្តិចម្ដងបន្តិចហើយអត់មានអីពិបាកទេដូចបងឆៃគាត់បានជំរាបជូនបងប្អូនអញ្ចឹងយើងត្រូវតែទោះបីរវល់ប៉ុណ្ណាក៏ដោយចំណាយពេលនៅក្បែរគាត់ខ្ញុំគិតថាអារឿងកាន់ទូរស័ព្ទពេលខ្លះនៅក្បែរគាត់ក៏ប៉ិតមែនអ្នកខ្លះគាត់នៅក្បែរគ្នាមែនប៉ុន្តែកូនកាន់ទូរស័ព្ទមួយម៉ែកាន់ទូរស័ព្ទមួយមែនអត់អត់ស្និទ្ធស្នាលទេបងប្អូនអ្នកឯងនៅតែស្និទ្ធស្នាលជាមួយនឹងទូរស័ព្ទដដែលហ្នឹងហើយក៏មិនបានប្រើទូនីតិឬក៏ប្រើពាក្យថាដល់ភាពកក់ក្ដៅដែរបើមិនដូច្នេះយើងជាម្ដាយកាន់ទូរស័ព្ទកូនកាន់ទូរស័ព្ទដែរហ្នឹងអញ្ចឹងក្នុងរយៈពេលពេលវេលា1ម៉ោង2ម៉ោងដែលនៅក្បែរគាត់ហ្នឹងយើងធំយើងកុំលេងទូរស័ព្ទឬក៏ការងារអីយើងទុកខ្លះសិនទៅហើយយើងស្ដាប់គាត់យើងនិយាយមួយគាត់ប្រពោះគាត់និយាយជាពិសេសនៅពេលដែលយើងចង់ខ្លាចជាមិត្តភក្តិរបស់គាត់ណាយើងត្រូវចាប់ផ្ដើមខ្លាចទៅជាអ្នកស្ដាប់គាត់សិននិងអ្នកប្រាប់គាត់សិនទី1យើងត្រូវប្រាប់គាត់ថាពេលម៉ាក់ទៅធ្វើការម៉ាក់ជួបរឿងចែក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 ហើយម៉ាក់ចូលចិត្តម្នាក់នេះអីអីអីកន្លែងមើលអារឿងហ្នឹងវាចេះចេះគាត់នៅតូចមែនប៉ុន្តែគាត់ព្យាយាមត្រង់ត្រាប់ស្ដាប់យើងនៅពេលដែលគាត់ប្រាប់យើងប្រាប់គាត់ព្រោះយើងអត់ចង់និយាយថាយើងអត់ងាយទេអញ្ចឹងនៅពេលដែលយើងទៅធ្វើអញ្ចឹងដាក់គាត់ក៏ប្លែកដែរប្លែកខ្លួនហ្នឹងហើយគាត់ក៏ចង់ព្យាយាមចាប់ស្ដាប់យើងនៅពេលស្ដាប់យើងយូរយូរទៅគាត់ក៏បែរជាមានអារម្មណ៍មួយថា
អឺអឺម៉មីអញ្ចឹងមែនណោះអីចេះចេះអ៊ូដូចកតចាកតសំដីមួយយើងបាទដូចពុកម៉ាក់អូនម្នាក់នោះអញ្ចឹងអីអីចាប់ដើមតែពេលគាត់ចូលមកអញ្ចឹងហើយថ្ងៃក្រោយយើងអាចចាប់ដើមនិយាយជាមួយគាត់បន្តបន្តិចតិចទៀតបានហើយនឹងរឿងខ្លះដូចយើងនិយាយប្រាប់ថាអីម៉មីអញ្ចឹងចេះចេះកូនឯងកុំប្រាប់ណាគេគាត់ថារឿងហ្នឹងវាមិនធ្ងន់ធ្ងរយើងបាត់ចាំបាត់យករឿង serious អីទៅប្រាប់គាត់តែគ្រាន់ថាយើងប្រាប់គាត់តែយើងប្រាប់គាត់ថារឿងហ្នឹងចាត់ទុកជាអត់កំបាំងអញ្ចឹងណាតែតាមពិតតែតាមរឿងវាមិនអត់កំបាំងអីទេតែគ្រាន់ថាយើងចង់ show ខ្លួនយើងប្រាប់ថាណាកូននិយាយទៅគឺចង់ប្រាប់ថាកូនម៉មីប្រាប់រឿងអត់កំបាំងទៅខ្លួនឯងប៉ុន្តែមិនមែនថាចាំបាច់តែខ្លួនឯងត្រូវតែប្រាប់អត់រឿងអត់កំបាំងទៅម៉មីវិញទេតែគាត់បានទុកចិត្តយើងពីព្រោះអីយើងខ្លួនយើងយើងបង្ហាញការទុកចិត្តដល់គាត់ប្រាប់រឿងអត់កំបាំងដល់គាត់ហើយអញ្ចឹងថ្ងៃណាមួយតែគាត់មានរឿងអញ្ចឹងគាត់ដូចគ្នាគាត់នឹងយកប្រាប់យើងវិញគាត់គិតថាម្ដាយហ៊ានប្រាប់អត់កំបាំងមកគាត់គាត់ក៏ហ៊ានប្រាប់អត់កំបាំងទៅម្ដាយវិញដែរចាពេលខ្លះដោយសារតែអរិយស្លាប់តៃចាប់បានចំណុចមួយព្រោះធ្លាប់មានយើងបានប្រាប់ទៅបងប្អូនថាឲ្យធ្វើជាមិត្តភក្តិហ្នឹងគាត់ថាគាត់ធ្វើអត់កើតមិនមែនគាត់មិនចង់ទេតែគាត់គិតថាដូចមិនដឹងទៅចាប់ដើមហ្នឹងគាត់គាត់មានតែរឿងអប់រំបដៅកូនតែដល់ឲ្យទៅនិយាយអីជាមួយកូនគាត់អត់ដឹងថាចាប់ដើមពីណាទៅអញ្ចឹងបបិសាបតៃប្រាប់ឲ្យថាយករឿងយើងនិយាយប្រាប់គាត់កូនម៉ាក់ចេះម៉ាក់អញ្ចោះអីហ្នឹងទៅតែយើងនិយាយលេងទេនិយាយបែបរឿងកំប្លែងហ្នឹងអីគាត់សើចអីចឹងទៅយូយូគាត់តយគាត់នឹកឃើញតហ្មងគាត់ថាពួកម៉ាក់អូនចេះដែរតាមម៉េងទេម្នាក់នេះចេះចេះចេះដល់ពេលយូយូទៅវាខ្លាចតែជាភាពស្និទ្ធស្នាលអីហើយណាមួយឈាមរត់រោឈាមទេតែនិយាយយូទៅឆាប់ឆាប់ចូលគ្នាណាតែគាត់ថាដូចបងឆៃបាននិយាយចឹងអ្នកម្ដាយខ្លះគាត់រកកន្លែងចូលអត់ឃើញហ្នឹងហើយរកកន្លែងចូលអត់ឃើញអញ្ចឹងបបិសោថ្ងៃនេះសង្ឃឹមថាបងប្អូនយកតសាលបងខ្ញុំជឿជាក់ថាវាពិបាកតែថ្ងៃទី1ទី2ទី3ចាប់ដើមចូលសាច់រឿងហើយវានឹងលែងពិបាកហើយហើយមួយវិញទៀតយើងជាមនុស្សធំយើងទៅរមមិត្តភក្តិជជែកគ្នាអង្គុយដាក់ដិតប៉កជជែកគ្នាបានហេតុអីជាមួយកូនយើងនិយាយបានចាណាគ្រាន់តែយើងហប់ព្យាយាមយករឿងអីដែលគាត់អាចស្ដាប់បានតែគាត់នឹងជទូទៅកូនបើសិនបើម្ដាយព្យាយាមនិយាយរឿងអីគាត់ចិត្តស្ដាប់ចាបើយើងព្យាយាមធ្វើឲ្យគាត់មិនអង្គុយស្ដាប់យើងហើយដបងឡើយកុំទៅនិយាយរឿងអីដែលសេរីនិយាយរឿងអីបដៅអប់រំគាត់តែចាប់ដើមពីរឿងផ្ទាល់ខ្លួនសប្បាយសប្បាយឧទាហរណ៍ថាម្ដាយមួយចំនួនគាត់ចាប់ដើមឃើញរូបផ្ទះ Facebook កូនផ្ទះហ្នឹងស្អាតណាស់កូនឯងមើលបើមិនបើយើងមានផ្ទះចិញ្ចាយូយូកូននឹងមានកំដិតណាអូម៉ាក់ពណ៌នេះស្អាតប៉ណ្ណឹងគឺទៅចាប់ដើមពីរឿងហ្នឹងក៏បានដែរពីរឿង Facebook អូកូនតុក្កតានេះល្អមើលកូនឯងមើលអានេះចិញ្ចាខ្ញុំអាសាជុំខ្លះទៅនៅផ្ទះខ្ញុំមានទូទោះបើរឿងតុកតារឿងអីមើលបានយើងមានកម្មវិធីបើកបានអញ្ចឹងអង្គុយពីរនាក់ម៉ែហើយកូនអញ្ចឹងទៅនិយាយគ្នាកូនឯងកូនឯងចូលចិត្តមើលរឿងអីអីអញ្ចឹងទៅគឺថាអូនចូលចិត្តមើលរឿងតុកតាហ្នឹងហ្មងមីអីអញ្ចឹងអីអញ្ចឹងយើងវាសួរយើងថាចូលចិត្តមើលខ្មោចអត់ដល់វាថាអូអត់ចូលចិត្តទេមីមកមើលខ្មោចមកលឿនថាបន្លែងអីអញ្ចឹងណាហើយដល់ពេលគាត់ថាញាស់គ្នាទៅបន្លែងគ្នាអញ្ចឹងទៅយូរយូរទៅវាចាប់ដាំបាទស្និទ្ធស្នាលហើយក៏ប្រតែសង្គមនេះពេលបច្ចុប្បន្ននេះគឺមានការផ្លាស់ប្ដូរអត់ដូចក្មេងក្មេងជំនាន់យើងក្មេងជំនាន់យើងគឺឪពុកម្ដាយត្រូវតែតឹងរឹងអប់រំទូន្មានចាប់ពួកក្មេងក្មេងជំនាន់យើងអត់តន់ឬចម្រើនវាថា social media អីសង្គមអីចានេះយើងដឹងតែទៅរៀនមកវិញស្ដាប់ឪពុកម្ដាយប្រឹងរៀនធ្វើការមានអនាគតតែសង្គមសម័យឥឡូវនេះបងប្អូនត្រូវតែភ័យខ្លាចកូនរបស់យើងទី1សង្គមឥឡូវវាទំនើបស្អីក៏មើលឃើញណាស់ស្អីអញ្ចឹងក្មេងបានដឹងឃើញរឿងខុសពីវ័យរបស់វាឧទាហរណ៍ថា Facebook រឿងដែលវាលើសខ្ញុំលើកទីហោរីកូនយើងអាយុត្រឹម7 8ឆ្នាំតែបើមើលវីដេអូចំពេលគេថើបគ្នាបើកមាត់គ្នាគឺកូនយើងបានឃើញមុនអាយុហើយអញ្ចឹងវានឹងយកអានឹងមកគិតថាអានឹងអីគេណាតែបើសិនបើវាទៅសួរពូម៉ាក់វាអានឹងអីគេដល់ពូម៉ាក់វាអានឹងបើកមាត់ថើបមាត់នឹងទៅសុបាយណែតែបើវាមកជួបយើងវិញមានប្រាប់ពូម៉ាក់អានឹងឃើញគេបើកមាត់ថើបគ្នានឹងអាមិច
ម៉ាក់ធ្វើប្រាប់បដៅកូនភ្លាមប្រាប់អូកូនខ្ញុំទៅពេលមើលកូនអញ្ចឹងប៉ះចំកន្លែងអញ្ចឹងអញ្ចឹងគេបាត់ទៅអូយអ៊ីវមកមីអ៊ីអាតែឲ្យយើងប្រាប់គាត់យើងប្រាប់គាត់ថាអូអាហ្នឹងខ្រិចកូនអញ្ចឹងអញ្ចឹងតែប៉ះទៅយើងវាមានហេតុផលក្នុងការប្រាប់កូនរៀងខ្លួនហ៎អូមេរោគអញ្ចឹងថាវាឆ្លងមេរោគអញ្ចឹងហ្នឹងវាចេះចេះចេះអញ្ចឹងអញ្ចឹងបានជាពេលខ្លះពេលដែលបងប្អូនដែលចិញ្ចឹមកូនទាំងឡាយពេលដែលបងប្អូនគិតថាថាយើងអត់សូវចាប់អារម្មណ៍ទេតែបើស៊ីជ្រៅគឺយើងខ្លាចកូនយើងខូច13 14ឆ្នាំហ្នឹងគឺជាអាយុមួយដែលយើងត្រូវក្រងកូនយើងដូចមាន់អញ្ចឹងតែក្រងមិនជាប់ទេតែកូនហ្នឹងគឺចាប់ដើមអញ្ចឹងមិនចាប់ដើមក្មេងខូចចាប់ដើមពីអាយុអាកំប៉ុងតែពេញស្ទាវហ្នឹងហើយបើយើងទប់កូននឹងជាប់វាចាប់ដើមចូល20ជាងរៀងកូនយើងរៀងចេះគិតហើយវាមិនសូវប៉ះរឿងសង្គមវាចេះគិតទេតែកូនកូនយើងនៅខួរក្បាលកំពុងតែក្មេងខ្ចីហ្នឹងប៉ះរឿងសង្គមជុំវិញហ្នឹងតែយើងក្រងមិនជាប់ទេគឺគ្រោះថ្នាក់ហើយជាពិសេសគឺកូនស្រីចាប់ដើមឆ្ងាយពីកូននៅវល់រស់ស៊ីមានរឿងមួយដែលខ្ញុំចែករំលែកទៅបងប្អូនវាជារឿងពិតដែលកើតមានដែលធ្វើឲ្យយើងយកមកនិយាយមួយទីថ្ងៃនេះមានម្ដាយម្នាក់ដែលគាត់រវល់រស់ស៊ីមែនតើហើយគាត់ច្រើនតែបដៅកូនគាត់អត់សូវបានសិក្សាមួយកូនគាត់អប់រំកូនខ្លួនឯងប្រកាន់ទៅចោលតែអត់សិក្សាមួយកូនទេដល់តែពេលមានគាត់ចាប់មើលកម្មវិធី We Talk ជើងហ្នឹងគាត់លឺពាក្យដែលនិយាយមួយសេនីហ្នឹងថាត្រូវតែធ្វើជាមិត្តភក្តិរបស់កូនគាត់ភ្ញាក់ព្រឺតគាត់គិតថាខ្លួនគាត់អត់បានទៅសិក្សាជាមួយកូនគាត់ចាប់ដើមបកទៅលួចឆៃទូរស័ព្ទកូនចាប់ដើមឆៃទូរស័ព្ទកូនក៏ឃើញកូននឹងតាក់តងគ្នាអាយុ10ប្រហែលឆ្នាំគឺតាក់តងគ្នាអូនបងយ៉ាដល់ពេលហ្នឹងតើបងប្អូនទាំងនេះភ័យអត់ថាកូនយើងមិនតន់អីគឺគាត់ភ័យព្រោះថាគាត់មិនគួរណាទុកកូនចោលដល់ថ្នាក់message facebook អា facebook ហ្នឹងទៅជាអូនបង I miss you baby គឺគាត់ភ័យមែនតើពេលហ្នឹងគាត់ចាប់ដើមគិតថាគាត់ខុសហើយបងគាត់ចាប់ដើមទៅហៅកូននឹងសួរនាំសួរនាំទៅកូនក៏ប្រាប់ថាម៉ែឯងគិតថាឃើញ facebook កូនមែនគ្រាន់តែចាប់ដើមនិយាយព្រៀងកូនដឹងថាម៉ែលើ facebook កូនម្នាក់ហ្នឹងជាមិត្តភក្តិរបស់កូនទេគ្រាន់តែលេងមួយគ្នាអីចឹងនេះរឿងហ្នឹងវាអត់ទាន់ធំចុះបើសិនបើរឿងហ្នឹងវាទៅជាជ្រុលជ្រួសតើបងប្អូននឹងមានដេកស្រីអត់អញ្ចឹងកុំឲ្យវាកាត់ឡើងទាន់បងប្អូនត្រូវចាប់ដើមក្រុងកូនយើងមើលថែកូនយើងតាំងពីនៅទូចរហូតចាំដល់កូនយើងផុត18ឆ្នាំចាំប្រឡែងណាមែនទេហើយពីព្រោះអីក៏ប៉ុន្តែយើងមិនមែនមិនធ្លាប់ឆ្លងកាត់អាយុប៉ុណ្ណឹងណានៅពេលដែលអាយុ18ឆ្នាំទៅហ្នឹងគឺអារម្មណ៍របស់យើងវាលែងសូវពុះបច្ចុប្បន្នអីដូចមុនហើយស្ទីលឫស្ទីលចេះគិត20ឆ្នាំជាងហ្នឹងគឺចាប់ដើមចេះគិតចង់មានចង់បានចង់រកលុយចង់ចៃគឺថាចង់បកែចង់អីហ្នឹងព្រោះថាពេលអាយុក្នុងកំឡុងវ័យ13 14ឆ្នាំហ្នឹងចង់សុបាយចាពងចង់សុបាយឃើញគេមានអីចង់មានហ្នឹងគេអីអីដែរបាទចាអញ្ចឹងបានខ្ញុំចង់ប្រាប់ទៅអ្នកម៉ាក់ដែលមិនមែនតែត្រឹមតែជា single mom ទេណាទាំងអស់ទាំងអ្នកដែលគាត់មានកូនគួរតែខ្លាចតែជាមិត្តភក្តិជាបងស្រីជាម្ដាយហើយបើសិនជាយើងមានប៉ះហើយតែបើយើងជាឪពុកទៀតក៏រត់ទៅល្អចាយើងផ្ដល់គ្រប់យ៉ាងឲ្យគាត់អញ្ចឹងទៅយើងអាចនៅចិត្តដិតជាមួយគាត់យើងអាចយល់ពីគាត់ច្រើនចាពេលខ្លះអ្នកម្ដាយគាត់គ្រាន់តែជាម៉ាក់តែគាត់បានដឹងថាកូនគាត់ចង់បានអីទេភាសាអីដូចបងម៉ែនិយាយអញ្ចឹងថាមកដល់គិតថាពីបដៅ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 ហ្នឹងហើយបដៅរហូតគិតថាពីបដៅអត់មានថាហោះកូនឯងមិនខ្មិចឥឡូវកូនឯងចង់បានអីអីអីជុំខ្លះគ្នាគ្រាន់តែមកអញ្ចឹងម៉ាក់កូនចង់ទិញនេះចង់ទិញនោះមកដល់អត់និយាយច្រើនទេបដៅសិនចេះសិនថាចង់បានចេះគិតអីអីចង់អត់មានសួរនាំគាត់ទេថាគាត់ទិញដើម្បីអីគាត់ចង់ធ្វើអីអត់ទេអញ្ចឹងគួរតែគិតឡើងវិញចាបាទ
អូខេអរគុណអរគុណតៃច្រើនថ្ងៃនេះដែលបានចូលមួយកម្មវិធីរបស់យើងចាំលែកបបិសាច្រើនហើយសង្ឃឹមថាបងប្អូនដែលស្ដាប់ទៅនេះគ្រាន់តែជាការគិតរបស់យើងទេមិនប្រកាសថាត្រូវទាំងអស់ទេប៉ុន្តែយើងត្រូវការបងប្អូនដែលចែកម្លែកបបិសាបងប្អូនចូលក្នុង comment នៅក្នុងអេពីសូតមួយនេះដើម្បីឲ្យអ្នកដែលមើលទាំងអស់ទទួលយកទាំងពីរពីរអ្នកយើងទទួលយកទាំងពីរបងប្អូនយើងដែលមានកំណត់ល្អខ្ញុំជឿជាក់ថាមាន single mom មានអ្នកដែលចិញ្ចឹមកូនឲ្យបបិសាល្អមានអ្នកធ្លាប់ចិញ្ចឹមកូនខុសឲ្យបែរមកត្រូវច្រើនណាដែលគាត់ចង់និយាយសូមបងប្អូនចូលរួមទាំងអស់គ្នានៅក្នុងcomment ខាងក្រោមនៃអេពីសូតមួយនេះដើម្បីចែករំលែកឲ្យបងប្អូនប្រទេសទៀតគាត់បានស្វែងយល់ជាពិសេសអ្នកដែលអត់ទាន់ដើរផ្លូវខុសឲ្យគាត់ឃើញពីការចិញ្ចឹមកូនឬក៏បបិសាផ្សេងផ្សេងបាទចង់ឲ្យតែមានអីនិយាយទៅកាន់បងប្អូនយើងទីសិនមុននឹងគ្រប់លីអូខេអញ្ចឹងសម្រាប់យើងខ្ញុំដូចជំរាបជូនបងប្អូនអញ្ចឹងសម្រាប់ថ្ងៃនេះអ្វីដែលជាការ share មិនមែនគិតថាខ្លួនឯងត្រូវទាំងអស់ទេតែគ្រាន់តែជាបទពិសោធន៍របស់យើងខ្ញុំផ្ទាល់ហើយជាពិសេសនោះគឺបទពិសោធន៍នៅក្នុងការចិញ្ចឹមកូននេះក៏មានអ្នកម៉ាស់ខ្លះគាត់មានបទពិសោធន៍ផ្សេងផ្សេងហើយគាត់ទៅតាមផ្លូវរបស់គាត់ប៉ុន្តែនាងខ្ញុំក៏មានការចិញ្ចឹមកូនដែលតាមបទពិសោធន៍របស់នាងខ្ញុំអញ្ចឹងសង្ឃឹមថាទស្សនិកជនដែលបានទស្សនាជាមួយនឹងអេពីសូតមួយនេះហើយចូលចិត្តហើយនឹងអ្នកខ្លះដែលគាត់មាន experience របស់គាត់គាត់អាច share បានដោយបងឆៃអញ្ចឹង share នៅក្នុង comment ទៅនាងខ្ញុំនឹងចូលទៅមើលនៅក្នុងអេពីសូតខ្លួនឯងតាមមើលខ្ញុំនិយាយតាមត្រង់ណាធ្វើកម្មវិធីនេះអាសាមើលបងប្អូន comment ពេលខ្លះគំនិតគាត់ល្អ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 ដែលយើងយកពី comment គាត់យកមកធ្វើកម្មវិធីអញ្ចឹងសំភារថ្ងៃនេះកំណត់ថ្ងៃនេះមិនមែនរបស់ខ្ញុំទាំងអស់ទេក៏ខ្ញុំមើលពីបងប្អូនដែរអញ្ចឹងចែករំលែកម្នាក់បន្តិចមកព្រោះយើងគូក្បាលមួយកំណត់មានតែមួយទេតែបើសិនបើយើងមានគូក្បាលច្រើនពីអ្នកគ្រប់គ្រងរបស់យើងក៏ជួយម្នាក់បន្តិចបន្តិចមកយើងនឹងធ្វើឲ្យកម្មវិធីរបស់យើងកាន់តែល្អណាអរគុណតែជួយពរជោគជ័យបាទនៅពេលនេះកម្មវិធីវិថីសូមអរគុណសូមគោរពលាបាយបាយនាំមកជូនលោកអ្នកដោយ Cafe Collagen The Coffee CCY កាហ្វេដែលផ្សំពីសារធាតុល្អល្អ25មុខនៅក្នុងកញ្ចប់តែមួយក្លិនឈ្ងុយរសជាតិឆ្ងាញ់មិនធ្វើឲ្យធាត់និងមានគុណប្រយោជន៍ជាច្រើនសម្រាប់សុខភាពចង់ញ៉ាំកាហ្វេសុខភាពត្រូវតែ Cafe Collagen The Coffee CCY សាប៊ូកសក CCY ផលិតពីវត្ថុធាតុដើមធម្មជាតិជួយព្យាបាលសក់ខូចសក់ស្កូវមុនអាយុនិងសក់ជ្រុះជួយបណ្ដុះសក់ធ្វើឲ្យសក់ដុះលឿន